ជាណាមដែលល្អម្នាក់ការផ្ដល់ឲ្យកូននៅអ្វីដែលល្អល្អគឺជារឿងចាំបាច់បំផុតហេតុនេះបានជាខ្ញុំផ្ដល់ឲ្យគាត់នៅម្សៅទឹកដោះគោដូចមិចដូចក្រូលេខ3ដែលមាន DHA AA និង SA ជួយដល់ការអភិវឌ្ឍខួរក្បាលដ៏ប្រសើរ LC Folds ជួយត្រួតត្រងប្រព័ន្ធរំលាយអាហារបានល្អនិងងាយស្រួលស្រូបយកអាហារបំប៉នកាល់ស្យូមជួយការលូតលាស់ឆ្អឹងនិងធ្មេញរឹងមាំដូច្នេះគ្រប់យ៉ាងដែលគាត់ធ្វើគាត់ធ្វើបានល្អបំផុតដោយមិនដោយក្រលេខ3ផ្ដល់នៅអាហារូបត្ថម្ភគ្រប់គ្រាន់ជួយឲ្យរាងកាយរឹងមាំនិងប្រាជ្ញាឆ្លាសវៃដោយមិនជាក្រុមហ៊ុនមួយនៃក្រុមដានុនមកពីបារាំងចំណាត់ថ្នាក់លេខ1ផ្នែកអាហារូបត្ថម្ភទារកនិងកុមារនៅអឺរ៉ុប